អនុញ្ញាតគ្រប់និងជម្រាបសួរពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងពេលនេះដែរខ្ញុំបាទមានព័ត៌មានថ្មីទៀតហើយយកមកចែកជូនពុកម៉ែបងប្អូនទស្សនាកំសាន្តដែលមានចំណងជើងថាសាស្ត្រណាសំនាងអេលីណាក្រុងក្នុងឈុតបុរាណខ្មែរយ៉ាងសមសួនទៅផ្សព្វផ្សាយលើឆាកអន្តរជាតិជឿជាក់ថាប្រិមិត្តប្រកាសជាបានស្គាល់រួចមកហើយពីម្ចាស់ពានរង្វាន់ Miss Universe កម្ពុជាប្រចាំឆ្នាំ2019គឺកញ្ញាសំនាងអេលីណាដែលមានរូបសម្បត្តិស្រស់ស្អាតស័ក្តិសមនឹងតំណែងមួយនេះយ៉ាងខ្លាំងបន្ថែមពីនេះសំនាងអេលីណាមិនត្រឹមតែមានសម្រស់ស្រស់ស្អាតភាតែមួយមុខនោះទេថែមទាំងប្រកបដោយចំណេះដឹងគួរឲ្យសរសើរទៀតផងក្នុងនោះដែរតារាវ័យក្មេងរូបនេះតែងតែបានលេចមុខមាត់លើឆាកអន្តរជាតិធំៗនានាជាប្រចាំដើម្បីប្រកួតប្រជែងជាមួយប្រទេសដទៃផងដែរជាក់ស្ដែងថ្មីៗនេះសំនាងអេលីណាបានបង្កភាពភ្ញាក់ផ្អើលសារជាថ្មីបន្ទាប់ពីបានឃើញវត្តមានរូបនាងក្រងក្នុងឈុតបារាណបែបប្រពៃណីខ្មែរដែលឆ្នៃពីហូលនិងសូត្រយ៉ាងសមសួនដើម្បីបង្ហាញខ្លួនក្នុងកម្មវិធីអន្តរជាតិធំមួយក្នុងប្រទេសវៀតណាមជាពិសេសក្នុងឱកាសនេះដែរសំនាងអេលីណាបានធ្វើឲ្យប្រទេសជិតខាងនានាកាន់តែបានស្គាល់យ៉ាងច្បាស់ពីវប្បធម៌ដ៏រុងរឿងនិងស្រស់ស្អាតនៃជាតិសាសន៍ខ្មែរយ៉ាងណាមិញគ្រាន់តែឃើញរូបប៉ុន្មានសន្លឹកនេះភ្លាមមានហ្វេនមិនតិចអ្នកនោះទេបានបញ្ចេញមតិសរសើរមិនដែលពីមាត់ពីសម្រស់ដ៏ល្អអត់ខ្ចោះរបស់សំនាងអេលីណាគ្រប់គ្នាបាទសម្រាប់អត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្្នឹងជាចុងក្រោយសូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗពី Channel របស់ខ្ញុំបាទ